សង្ឃសង្ឃជាប្រជានារីទាំងអង្គបានសុខកាយសប្បាយចិត្តទាំងការហត់ចិត្តទាំងការស្លៀកពេលសំរុំទៅតាមប្របីនៃជាតិនិងជួយកសាងជាតិមាតុភូមិអរិយចម្រើនទៅមុខជាលំដាប់និងរួមគ្នានឹងទទួលជាមួយមន្ត្រីរាជការក្នុងសង្គមជាតិក៏ផងដែរនឹងម្ចាស់បងសម្រាប់ទីស័កពុទ្ធសករាជ2562សូមក្រាបទូលថ្វាយដំណឹងដល់ទេពនិករនិងប្រជាជនរាជទាំងអស់ឲ្យបានជឿថាព្រះរាជពិធីទេដំណែងថ្វាយទេវតាឆ្នាំថ្មីឆ្នាំកុលឯកស័កពុទ្ធសករាជ2563ត្រូវបានប្រារព្ធធ្វើនៅពេលនេះហើយបងពុទ្ធម្ចាស់បងនាំចាស់កន្លងផុតទៅប្រជានុរាស្ត្រក្នុងដែនចម្ពោះទីទាំងមួយមានសេចក្តីសុខសប្បាយជាធម្មតាដោយឡែកព្រះរាជាណាចក្រកម្ពុជាបានរស់នៅក្នុងសន្តិភាពវឌ្ឍនភាពនិងការអភិវឌ្ឍស្ដារនិងកសាងគ្រប់ហេដ្ឋារចនាសម្ព័ន្ធជាតិមានសាលារៀនស្ពានថ្នល់សំណង់អគារវត្តអារាមប្រព័ន្ធភារសាស្ត្រគ្រប់ដំណប់គ្រប់និគមជនបទដោយដែលប្រមុខរាជរដ្ឋាភិបាលកម្ពុជាកំពុងអភិវឌ្ឍសពថ្ងៃនេះសូមឲ្យព្រះជាណាចក្រកម្ពុជាបានចម្រុងចម្រើនលូតលាស់និងមានសាមគ្គីភាពឯកភាពជាតិក្នុងសេចក្តីថ្លៃថ្នូរគ្រប់ដំណរមនីពីអំណាចតទៅហោ